Inter Milan កំពុងត្រៀមខ្លួនតាក់យកកីឡាករដ៏សំខាន់មួយរូបរបស់ក្រុម Manchester City ក្រោយពេលកងត្រារបស់គេត្រូវផុតកំណត់ Inter Milan ចាប់អារម្មណ៍ក្នុងការចុះហត្ថលេខាជាមួយខ្សែប្រយុទ្ធសើជីអូអាជីរ៉ូរបស់ក្រុម Manchester City សម្រាប់ការផ្ទេរមួយដែលឥតគិតថ្លៃនៅរដូវក្តៅឆ្នាំក្រោយជាមួយនឹងកិច្ចសន្យាបច្ចុប្បន្នរបស់តារាឆ្នើមសញ្ជាតិអាសង់ទីនរូបនេះក្រុមនឹងបញ្ចប់នៅខែមិថុនាជាក់ស្ដែងក្រុមជើងអាចរងក្របខ័ណ្ឌយូរ៉ូប៉ាលីកមួយនេះត្រូវបានគេរាយការណ៍ថាមានបំណងផ្ដល់ជូនអាជីរ៉ូនៅកិច្ចសន្យាមួយដែលមានរយៈពេល2ឆ្នាំជាមួយនឹងជម្រើសបន្ថែមមួយឆ្នាំផ្សេងទៀតផងមិនតែប៉ុណ្ណោះវាត្រូវបានគេជឿជាក់ទៀត
0ចន្លោះពី 6.35 លានដល់ 7.25 លានផោនផងដែរលើពីនេះបើយោងតាមគេហទំព័រ Calcio Mercato បានបង្ហាញថាអ្នកចាត់ការទូតរបស់ក្លឹប Inter Milan លោក Antonio Conte មានចំណាប់អារម្មណ៍ចង់បន្ថែមជំរើសប្រយុទ្ធនៅក្នុងក្រុមរបស់គាត់បន្ថែមទៀតខណៈដែលគាត់មានបំណងចង់ប្រជែងយកពាន Ligue ពីក្រុមសេបង្កង Juventus គួរបញ្ជាក់ថាអាជីរ៉ូនឹងមានសេរីភាពនៅក្នុងការពិភាក្សាជាមួយក្លឹបដទៃទៀតអំឡុងពេលរដូវកាលដោះដូរកីឡាករនាខែមករាចាប់ផ្ដើមបើកឡើងវិញខណៈអ្នកសុតបាល់បញ្ចូលទីច្រើនជាងគេរបស់ក្រុម Manchester City រូបនេះក៏អាចជាអ្នកជំនួសតំណែងរបស់ខ្សែប្រយុទ្ធ Lautaro Martinez ដែលកំពុងមានទំនាក់ទំនងខ្លាំងជាមួយនឹងក្រុម Barcelona ផងដែរជេមីប្រាប់ Mason Mount ថាតើតើធ្វើរឿងមួយនេះបានទើបអាចលេងដល់កម្រិត De Bruyne ខ្ញីចាស់ Jamie Redknapp បានទម្លាយដឹងថាយុវជន Mason Mount អាចឈានដល់កម្រិតនៃការលេងរបស់ Kevin De Bruyne ឬអាចខ្លាំងជាងនេះក៏ថាបានប្រសិនបើរូបគេអាចបង្កើតឱកាសលេងនៅគ្រប់តំបន់ពោលគឺអាចដណ្ដើមបាល់ពីគូប្រជែងដោយមិនមានការថ្លោះថ្លោយប្រតិកម្ម Sky Sport លោក Jamie និយាយថានៅពេលនិយាយដល់ Mason Mount ខ្ញុំចង់ឲ្យគាត់ធ្វើរឿងមួយនេះឲ្យបានច្រើនពោលគឺមើល De Bruyne ជាគំរូទោះបីគាត់លេងនៅតំណែងណាក៏ដោយក៏គាត់តែងតែដណ្ដើមបាល់និងគ្រប់គ្រងវាបានយ៉ាងល្អផងដែរលោកបន្ថែមថា Mason Mount គឺពិតជាអាចធ្វើវាបានហើយអ្នកមិនចាំបាច់ទៅលេងនៅតំបន់ស្លាប់ស្ដាំនោះទេព្យាយាមលេងនៅគ្រប់កន្លែងជាពិសេសលេងនៅខាងក្នុងតែម្ដងជាក់ស្ដែងអ្នកអាចរកគ្រាប់បាល់បានដោយសារតែការមកលេងនៅតំបន់ខាងក្នុងនេះជាដើមគួរបញ្ជាក់ដែរថាកីឡាករវ័យ21ឆ្នាំគឺជាចំណែកសំខាន់បំផុតមួយក្នុងការជួយក្រុមជម្រើសជាតិអង់គ្លេសយកឈ្នះទៅលើក្រុមជម្រើសជាតិបែលស៊ិកក្នុងលទ្ធផល2-1កាលពីពេលកន្លងទៅMbappe ធ្លាប់ដល់ចម្លើយយ៉ាងសាមញ្ញមួយក្រោយត្រូវគេស្នើសុំឲ្យជ្រើសរើសយកម្នាក់ចូលក្រុមរវាង Messi និង Ronaldo Kylian Mbappe មានស្ថិតិរកគ្រាប់បាល់នៅក្នុងពានរង្វាន់ក្របខ័ណ្ឌ Champions League បានល្អជាងឆ្ងាយតារាកំពូល Cristiano Ronaldo និង Lionel Messi នៅពេលដែលពួកគេមានវ័យ21ឆ្នាំជាក់ស្ដែងនៅក្នុងវ័យដូចគ្នានេះរ៉ូណាល់ដូនៅមិនទាន់អាចសុតគ្រាប់បាល់បញ្ចូលទីណាមួយនៅឡើយទេនៅក្នុងពានរង្វាន់ទ្វីបអឺរ៉ុបដ៏ល្បីល្បាញមួយនេះខណៈដែលមេស៊ីអាចរកបានត្រឹមតែ2គ្រាប់ប៉ុណ្ណោះជាមួយក្រុមបាសេឡូណាហើយយ៉ាងណាមិញកាលពីខែកុម្ភៈឆ្នាំមុនខ្សែប្រយុទ្ធឆ្នាំរបស់ Paris Saint-Germain បានតាមស្មើកំណត់ត្រារបស់អតីតខ្សែប្រយុទ្ធកំពូលរ៉ូណាល់ដូណាសារីអូសម្រាប់ការប្រកួតប្រជែងពានរង្វាន់នៅក្នុងទ្វីបអឺរ៉ុបនៅពេលដែលគេអាចរកបានគ្រាប់បាល់បានទល់នឹងក្រុមបីសាច់ក្រហម Manchester United បន្ទាប់ពីពេលនោះហើយគេឈ្មោះរបស់ Mbappe កាន់តែមានភាពល្បីល្បាញខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃមិនតែប៉ុណ្ណោះចាប់តាំងពីពេលនោះមកតារាឆ្នាំសញ្ជាតិបារាំងរូបនេះជារឿយៗត្រូវបានគេយកទៅប្រៀបធៀបជាមួយកីឡាករលំដាប់កំពូលកំពូលមួយចំនួននៅលើពិភពលោកប៉ុន្តែនៅពេលសួរនាំរឿងចង់បាននរណាមួយចូលក្រុមរវាង Messi និង Ronaldo Mbappe បានផ្ដល់ចម្លើយគួរឲ្យភ្ញាក់ផ្អើលមួយលើសពីនេះអំឡុងនិយាយនៅក្នុងបទសម្ភាសន៍ជាមួយ Friend Football
កីឡាករវ័យ21ឆ្នាំរូបនេះបានបញ្ជាក់យ៉ាងច្បាស់ថាគេនឹងសុខចិត្តអង្គុយកៅអីបំរុងដូច្នេះរ៉ូណាល់ដូនិងមេស៊ីគឺអាចលេងជាមួយគ្នានៅក្នុងក្រុមរបស់គេបានដោយឡែកអឹមបាប៉េនិយាយថាប្រសិនបើខ្ញុំមានជម្រើសរវាងមេស៊ីនិងរ៉ូណាល់ដូដើម្បីលេងជាមួយខ្ញុំខ្ញុំនឹងអង្គុយលើកៅអីបំរុងហើយឲ្យពួកគេទាំងពីរលេងជាមួយគ្នាហើយច្បាស់ណាស់ពួកយើងនឹងឈ្នះការប្រកួតនោះឈានជើងចូលជូវិនទូភ្លាមចំនួនថ្មីរូបនេះត្រូវបានគ្រីស្ទីណូរ៉ូណាល់ដូដាក់រហស្សនាមឲ្យផ្លេតតែម្ដងតារាឆ្នាំគ្រីស្ទីណូរ៉ូណាល់ដូតែងត្រូវបានមិត្តរួមក្រុមក៏ដូចជាអ្នកគាំទ្រទូទាំងពិភពលោកពោលសរសើរអំពីអត្តចរិតរស់រាយទោះបីជារូបលោកស្ថិតនៅចំណុចកំពូលមួយក្ដីជាក់ស្ដែងកាលពីពេលថ្មីៗនេះ Weston MC Kenny ដែលជាចំនួនថ្មីរបស់ក្រុមជូវិនទូបានទម្លាយដឹងថាក្រន់តែខ្លួនជួបរ៉ូណាល់ដូភ្លាមក៏ត្រូវទទួលបានរហស្សនាមមួយបាត់ទៅហើយប្រតិកម្ម ESPN ខ្សែបំរើវ័យ22ឆ្នាំនិយាយថាវាគឺជាកិត្តិយសមួយដែលខ្ញុំអាចលេងនៅទីលានជាមួយគ្រីស្ទីណូរ៉ូណាល់ដូខ្ញុំនៅចាំបានថានៅពេលដែលខ្ញុំជួបគ្នាលើកដំបូងខ្ញុំពិតជារំភើបមែនទែនតែព្យាយាមធ្វើបន្លប់កុំឲ្យភ័យនិងធ្វើជារឿងមាំកីឡាករអាមេរិកបន្ថែមថារ៉ូណាល់ដូគឺពិតជាអស្ចារ្យនិងទៀងត្រង់មួយរូបពោលគឺគោលដៅចម្បងរបស់គាត់គឺជ័យជំនះក្នុងការប្រកួតគាត់មានអត្តចរិតដ៏គួរឲ្យសរសើរនិងពេលជួបគ្នាដំបូងពួកយើងបានជជែកគ្នាលេងហើយគាត់បានហៅខ្ញុំថាក្មេងតិចសាគួរបញ្ជាក់ដែរថា Weston MC Kenny មកលេងជាមួយក្រុមសែមបង្កង Juventus ក្នុងលក្ខខណ្ឌខ្ចីជើងពីក្រុម FC Sekfor ជាមួយនឹងកុងត្រាមួយឆ្នាំពោលគឺត្រូវត្រឡប់ទៅក្លឹបអាណាព្យាបាលវិញនៅអំឡុងចុងខែមិថុនាឆ្នាំ2021តើអាចទៅរួចដែរទេគ្រីស្ទីណូរ៉ូណាល់ដូអាចចូលរួមនៅលីក1ប្រសិនបើជូវិនទូសធ្វើរឿងមួយនេះបានសម្រេចកាលពីពេលកន្លងទៅមានពាក្យចចាមអារ៉ាមជាច្រើនជុំវិញការចង់ទៅលេងនៅលីក1នៃកីឡាករកំពូលគ្រីស្ទីណូរ៉ូណាល់ដូស្របពេលក្លឹបយក្សប៉ារីសសេនជឺម៉ែនអាចនឹងបើកទ្វារកីឡាឋានស្វាគមន៍កីឡាករព័រទុយហ្គាល់ប្រសិនបើមកប្រទេសបារាំងពិតមែននេះបើតាមការលើកឡើងរបស់គេហទំព័រទូតមឺក្រាតូតែទោះជាយ៉ាងណាប្រភពដដែលបញ្ជាក់ថាការផ្ទេរអាចកើតមានឡើងបានលុះត្រាតែក្រុមសែបង្កង Juventus អាចគ្រងតំណែងជាម្ចាស់ពានរង្វាន់ Europa Champions League នារដូវកាលថ្មីនេះគួររំលឹកដែរថាក្រុមសែបង្កងធ្លាប់ឈ្នះពានរង្វាន់ក្របខ័ណ្ឌ Italy Serie A ជាប់គ្នារហូតដល់9លើកឯណោះតែហាក់ដូចគ្មាននិស្ស័យក្នុងការលើកពាន UCL តតែសោះពោលគឺបានលើកពានអឺរ៉ុបចុងក្រោយគេគឺកាលពីរដូវកាល 1995-1996 ខណៈបានឡើងទៅលេងវគ្គផ្ដាច់ព្រាត់ចុងក្រោយគេកាលពីឆ្នាំ2017និងទទួលបរាជ័យ 4-1 ក្រុមថ្មីជើងរបស់ Real Madrid មេធំ Manchester City ទម្លាយមូលហេតុដែលនាំឲ្យ Barcelona បរាជ័យក្នុងការទិញយកអតីតយុវជនរូបនេះក្លឹបនេះមានបុន FC Barcelona បរាជ័យក្នុងការទិញយក Eric Garcia នៃក្រុម Manchester City បន្ទាប់ពីការចរចាមិនអាចឈានដល់កិច្ចព្រមព្រៀងបានសម្រេចទន្ទឹមនឹងនេះផងដែរប្រធាននាយកប្រតិបត្តិ Manchester City លោក Umar Berada បានទម្លាយមូលហេតុដែលបណ្ដាលឲ្យការចរចាមិនអាចឈានដល់ការចុះកិច្ចសន្យាបានដោយលោកបានប្រាប់ទៅកាន់ Manchester Evening News ថា Eric គឺជាកីឡាករដែលទទួលបានការជឿជាក់ពី Pep Guardiola ហើយការដែលរក្សាទុកគេគឺអាចនឹងមានតម្លៃជាងសំណើដែលយើងទទួលបានលោកបានបន្ថែមថាពួកយើងជឿថាគាត់គឺជាចំណែកយ៉ាងសំខាន់ក្នុងការអភិវឌ្ឍក្រុមនាពេលអនាគតពួកយើងបាននិយាយជាមួយបាសេឡូណាជុំវិញរឿងពាក់ព័ន្ធនឹងអេរីងដោយបានបញ្ជាក់យ៉ាងច្បាស់ថាពួកយើងចង់រក្សាទុកគេសិនហើយមួយវិញទៀតបាសេឡូណាក៏អាចយល់ព្រមជាមួយនឹងដំណ ্লাই ដែលយើងបានដាក់ដូចគ្នា
គួរបញ្ជាក់ដែរថាបាសេឡូណាអាចនឹងព្យាយាមតាក់ទងអេរីកហ្គាស៊ីជាថ្មីម្ដងទៀតពេលទីផ្សារដោះដូរកីឡាកររដូវរងាចាប់ផ្ដើមបើកទ្វារឬក៏អាចរងចាំដល់រដូវក្តៅដើម្បីនាំរូបគេមកខេមនូដោយមិនចាំបាច់ចាយលុយសូម្បីតែ1សេនស្របពេលដែលអតីតយុវជនរូបនេះក៏មិនលាក់លៀមក្នុងការចង់វិលត្រឡប់មកកាន់ត្រនំចាស់វិញផងដែរ។